នៅណា បាទ ចោតចោតថ្ងៃដល់ថ្ងៃទៅស៊ី បាទបាទឥឡូវមានទេ Em chở em về, tự nhiên cầm camera quay sát mặt em là sao? Em đâu có liên quan tới câu chuyện này. Nó quay phim bà kìa. Để nó cho quay luôn. Nó quay phim kìa. ម្នាក់ម្នាក់ណាជេរមកឯងយល់មើល នោះនេះនេះជេរខ្ញុំបាទថាខ្ញុំធ្វើស៊ីពីរពីរដងហើយខ្ញុំធ្វើស៊ីនៅណា ហើយចោតចោតថ្ងៃដល់ថ្ងៃទៅស៊ី បាទបាទឥឡូវហើយថាមានទេ និយាយថាមានមានរឿងអីវិញបង Bây giờ em nói là không, một បាទ hai ba ណែកុំកាចពេកអញ្ចឹងអញ្ចឹងអញ្ចឹងមានមានអ្នកឆក់ទូរស័ព្ទគាត់ ហ្នឹងហើយហ្នឹងហើយនោះ ប៉ុន្តែមកចោតពួកឯង ថាខ្ញុំហ្នឹង ធ្វើស៊ី ថាគ្នាខ្ញុំធ្វើស៊ីហើយគេអ្នក booking គេទៅធ្វើចឹងធ្វើអីហើយគេហៅគាត់ទៅប៉ុស្តិ៍ប៉ូលីសសារថ្មីមួយក៏អត់ទៅ អត់ទៅទេ អត់ទៅ អូអញ្ចឹងរឿងរឿងនៅផ្សារថ្មីនោះ បាទបាទរឿងនៅសារថ្មីនោះឥឡូវនោះចូលមើល ឥឡូវ ឲ្យខ្ញុំបាយ អ្នកអ្នកស្រីអាវខ្មៅហ្នឹងមិញហ្នឹងឯង ហ្នឹងហើយ ជនជាតិវៀតណាមហ្មងនេះ វៀតណាមជេរខ្ញុំឌូមក បាទអញ្ចឹង ករណីកើតហេតុ បាទ គាត់បុកឡានចិនបុកខឿនផ្លូវយកឡាននឹងទៅចោលផ្លុងចោលលោកសាថ្មីចិន3នាក់គាត់ដើរចេញពីឡានទៅជិះកង់3ស្រីម្នាក់នេះគាត់បានបុកខីងប្អូនខ្ញុំនេះ បាទ បុកខីងជិះមកជិះមកទៅមានជនមិនស្គាល់មុខ4នាក់មុនដំបូងមានតែម្នាក់ឯងវាមកដល់វាថាវាអ្នកកសែតឈប់សិនវាអត់ឲ្យវាឲ្យនារីនឹងទៅឯង បាទ វាអត់ឲ្យទៅទេដល់ក្រោយមកម៉ូតូមកពីរម៉ូតូទៀតមកដល់ពីរម៉ូតូទៀតគ្នាវា3នាក់ទៀតវាថាឈប់សិនអត់ឲ្យទៅដល់ពេលអត់ឲ្យទៅស្រីនឹងគាត់និយាយភាសាអង់គ្លេសមួយខ្ញុំគាត់ថាគាត់ជានារីការ៉ាអូខេទេគាត់ជិះគាត់មិនមែនជាអ្នកបើកឡានទេមិនមែនជាអ្នកបើកបរទេ បាទ អញ្ចឹងខ្ញុំក៏ប្រាប់អ្នកអាអូន3នាក់អត់ជន់អត់ស្គាល់មុខ4នាក់ហ្នឹងណា បាទ ខ្ញុំថាអូនឯងឲ្យគាត់ទៅទៅព្រោះគាត់ booking ទៅផ្ទះគាត់ទេ បាទ ប្រឡែងគាត់ទៅទៅដល់ពេលហើយខ្ញុំឲ្យបងអូនខ្ញុំជិះទៅក៏ជិះផុតពីខ្ញុំទៅក៏អាម្នាក់ទៀតហ្នឹងវាជិះម៉ូតូទៅឆក់យកទូរស័ព្ទគាត់ហ្នឹងហ่ะ បាទ ដល់ឆក់យកទូរស័ព្ទគាត់បាត់ទៅគាត់ឡើងឲ្យកូនប្រាប់ថាជួយផងជួយផងគេឆក់ទូរស័ព្ទភ្ញៀវខ្ញុំហើយ បាទ ដល់ពេលចុងក្រោយមកភ្ញៀវនេះចោទគាត់ថាដៃជើងជាមួយចោល អូ យល់ទេបាទអាហ្នឹងខ្ញុំបកស្រាយពួកខ្ញុំនៅជាមួយពួកគាត់ហ្នឹង បាទ គាត់ថាពួកខ្ញុំហ្នឹងដៃជើងសាក់ចោលទាំងអស់ បាទខ្ញុំខ្ញុំខ្ញុំសួរ គាត់និយាយចឹង បងត្រឡប់ក្រោយតិចអញ្ចឹងដំបូងឡើយគឺករណីដឹកគាត់ចេញមកពីកន្លែងករណីគ្រោះថ្នាក់ចរាចរណ៍ បាទ សួរទៅយើងអត់ចេះភាសាគាត់ផង តែគាត់និយាយភាសាអង់គ្លេសទេ បាទនិយាយភាសាអង់គ្លេសនិងវៀតណាមតែដល់ពេលយើងនិយាយគាត់ស្ដាប់បាន បាទ រូបភាពស្អាតស្អំ បាទរូបភាពស្អាតស្អំជូន យ៉ាង ខ្លួនឯងវិញ យ៉ាប់ព្រឺត You you your phone, your phone. Your phone, you your phone. យកទូរស័ព្ទ យកទូរស័ព្ទយកទូរស័ព្ទឲ្យគាត់ I tap rip, anh em I tap car, anh em go anywhere you can know. Okay, អូ open. ខ្ញុំអត់ចេះវៀតណាម យ៉ា បង អត់បង អត់ចេះវៀតណាមអត់ចេះវៀតណាមអូគាត់គាត់ហ្នឹងឯង យ៉ាគាត់គាត់ បងអ្នកដឹកមកហ្នឹងឯង បាទ អូបាទបាទអញ្ចឹងបានន័យថាមិញហ្នឹងគ្នាគាត់ពុកមកខ្លួនផ្ទាំង រត់ចុងរត់ Okay, you go here, go here. អត់ទៅតាមគាត់ទៅតាមគាត់ក៏ដូចតាមគាត់បាទបាទទៅទៅប៉ូលីសបាទបាទទៅដោះស្រាយមកប៉ូលីសដល់បើអត់ទៅប៉ូលីសធ្វើដោះស្រាយមិនចេញ អញ្ចឹងអ្នកបុកគេរត់ទៅបាត់ហើយចិន3នាក់គេជិះកង់3ទៅបាត់ហើយ បាទ អញ្ចឹងបានអាពីរម៉ូតូទៀតថាតើឲ្យគាត់ទៅទៅអញ្ចឹងហ៎បាទហើយទៅខ្ញុំក៏ចេញមកចេញមកស្រាប់ថាខ្ញុំចេញមកចិត្តដល់លើអាផ្លូវមនីវងណា បាទ មិនយើងផ្លូវលើផ្លូវផ្សារឌីគោល បាទបាទ បាទចិត្តដល់ស្តុបមនីវងហ្នឹងហើយគោវាជិះម៉ូតូមកតាមហ្នឹងគោឆក់វឹងទៅគាត់កន្លែងនិយាយទូរស័ព្ទកាយវិការមកគេទៅក្រៅចេះស្រាប់ដល់មកដល់គេឆក់ទៅវឹងឆក់ទៅវឹងខ្ញុំដេញខ្ញុំដេញមកជុំហើយដល់ពេលហើយខ្ញុំដេញមកដល់លើផ្សារថ្មីដល់ផ្លូវមនីវងហ្នឹងវិញស្រាប់គាត់ថា ដេញចោលឆក់ហ្នឹងឯង បាទ បាទ ហើយប្រាប់គាត់ថា okay go home okay go home គាត់ផ្ទះដៃយើងរហូត អូ បាទអញ្ចឹងគាត់ដេញខ្ញុំឲ្យមកផ្ទះខ្ញុំក៏មិន ជិះមកផ្ទះមក បាទមិនដឹកគាត់មកហ្នឹងបាទចាក់ថាខ្ញុំមកដល់ពុបគាត់ទៅហៅគ្នាគាត់មកគាត់ចោទខ្ញុំថាខ្ញុំដៃជើងចោលវិញ អូម្នាក់ស្រីអាវខ្មៅមិញហ្នឹងមកណា មែនទេ មែនមួយទៀតទេ ម្នាក់ម្នាក់បែវសបែវភ្លេចមិញហ៎ អូ មិញហ្នឹង បាទ តាចជេរផ្អើលពេញហ្នឹងមិនហ្នឹងឲ្យលុបរូបភាពចេញគាត់ថាចង់បញ្ចប់រឿងខ្ញុំឲ្យលុបលុបរូបភាពចេញ ឥឡូវ បើចង់បញ្ចប់រឿង ហៅអ្នកកាហ្វេមកហ្នឹងគឺបើខ្ញុំបើបើខ្ញុំផ្សព្វផ្សាយហ្នឹងឲ្យលុបអត់អត់ឲ្យលុបទេ អត់លុបទេបាច់លុបទេបាច់លុបទេទៀមខ្ញុំចង់ខ្ញុំចង់ទៀម ការចោតប្រកាន់មកលើក្រុមពួកបងថាជាជាជាចោលនេះ បាទឃើញអត់ឃើញឃើញអត់ អូគប់ហ៎គប់ហ៎កាចកាចហ្នឹង ឃើញអត់ កាច ចង់ខ្ញុំចង់ប្រាប់ថា ការប្តឹងអត់ បាទខ្ញុំត្រូវការប្តឹងខ្ញុំត្រូវការភាពស្អាតស្អំរបស់ក្រុមពួកខ្ញុំ ហើយបើសិនជាសមត្ថកិច្ចរកឃើញថាគាត់គឺជាបកពួកជាគ្នាគ្នាពិតមែនគាត់ទុកចិត្តប្រឈមមុខចំពោះមុខផ្លូវច្បាប់ប៉ុន្តែបើចោតប្រកាន់គាត់បាទគាត់ក៏ត្រូវតែរកយុត្តិធម៌ជូនខ្លួនឯងនិងជូនប្រទេសជាតិខ្លួនឯងដែរបាទព្រោះអីប៉ះពាល់ទៅដល់ប្រទេសជាតិរបស់យើងហើយប្រិយមិត្តទូទាំងជនយើងព្រោះគាត់ស្ទើរតែជាអ្នករកងគ្រូបាទជ្រាបសួរទៅកាន់ប្រិយមិត្តទូទាំងជនជាទីគោរពក្នុងក្នុងគណៈវេលាម៉ោង4អាទិត្យភ្លឺចិនចូលថ្ងៃទី10ខែមិថុនាឆ្នាំ2026ខ្ញុំបាទទេពនរួមក្រុមការងាររបស់ TP News កំពុងតែធ្វើសេចក្តីរាយការណ៍ដែលស្ថិតនៅចំណុចនិងខុនដូមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់បឹងកង្កងទី2ហើយខណ្ឌបឹងកង្កងរាជធានីភ្នំពេញក៏យើងទទួលបាននូវករណីដ៏បង្កឲ្យមានការភ្ញាក់ផ្អើលមួយគឺនារីហើយជនជាតិវៀតណាមម្នាក់គឺបានចោទទៅលើបងប្រុសដែលជាអ្នករត់កង់3ថាជាគ្នាគ្នាជាបកពួករបស់ក្រុមជនសង្ស័យដែលបានឆក់ទូរស័ព្ទរបស់គាត់នេះបើតាមការបញ្ជាក់ពីបងបងដែលជាអ្នករត់កង់3បានបញ្ជាក់ថាគឺគាត់បានដឹកនារីដែលជាជនជាតិវៀតណាមចេញមកពីចំណុចនឹងទីតាំងកន្លែងគាត់ហេតុហើយគ្រោះថ្នាក់ចរាចរណ៍មួយកន្លែងក៏ជិះមកតាមផ្លូវហ្នឹងក៏ត្រូវបានជនសង្ស័យបានធ្វើសកម្មភាពនៅក្នុងការឆក់ទូរស័ព្ទ ទៅលើនារីជនជាតិវៀតណាមខាងលើហ្នឹងបាទហើយស្រាប់តែបងប្រុសដឹកនារីជនជាតិវៀតណាមហ្នឹងមកដល់នឹងទីតាំងកន្លែងមុខខុនដូរបស់គាត់បែរជាចោតប្រកាន់និងជេរប្រមាថទៅលើបងបងដែលជាអ្នករត់កង់3ហ្នឹងថាជាគ្នាគ្នាជាបពពួករបស់ក្រុមជនសង្ស័យទៅវិញបងនេះបងជេរជេរមកឯង អរេមិនជេរខ្ញុំ អើជេរជេរមកឯងហើយមូលហេតុមិនជេរមកឯងបង បងនឹងតាណាអត់ទេ ឥឡូវដល់តាណាបាត់ហើយបងបងមិននេះខ្ញុំសួរនេះមើលជេរជេរម្នាក់ម្នាក់ណាជេរមកឯងយល់មើល នោះនេះជេរខ្ញុំថាខ្ញុំធ្វើស៊ីពីពីរដងហើយខ្ញុំធ្វើស៊ីនៅណា ហើយចោតចោតថ្ងៃដល់ថ្ងៃធ្វើស៊ី បាទបាទឥឡូវហើយថាមានទេ និយាយថាមានមានរឿងអីវិញបង Bây giờ em nói là không một បាទ hai ba ណែកុំកាចពេកខ្ញុំសភាគាត់ទេអត់មានសភាគាត់ទេណាខ្ញុំអត់ចេះវៀតណាមទេខ្ញុំសភាបងប្រុសទេចូល3ថ្ងៃទៅបងមិញហ៎ បាទយកងឃើញអត់ No. ឥឡូវខ្ញុំចង់សួរថាធ្វើស៊ីកន្លែងណាថាខ្ញុំធ្វើស៊ីពីមុនហើយខ្ញុំអត់អាចស្គាល់ផង ហើយឥឡូវឥឡូវឥឡូវបងខ្ញុំសួរជាដើមហេតុដំបូងមានរឿងអីគេមុនមិញហ្នឹង មុនបងគ្នាខ្ញុំសមាគមនោះ បាទ ដឹកដឹកចែនោះបុកធីងហើយចោលមានម៉ូតូមួយទី3ហ្នឹងកាក់គាត់ បាទ ដល់ពេលអញ្ចឹងកាក់គាត់ឲ្យឈប់ក៏ចកទូរស័ព្ទចែហ្នឹងទៅ អូ ហើយសមាគមគ្នាខ្ញុំមិនមកជួយមើល បាទ ដល់ពេលខ្ញុំជួយមើលហើយចែពីអាខ្មៅថាខ្ញុំហ្នឹងធ្វើស៊ីគាត់ពីមុនណាណាដល់សួរចង់ឡើងគាត់ថាអត់មែនថាខ្ញុំទេថាថាបងនោះវិញ បាទ ឲ្យឲ្យខ្ញុំធ្វើមិនខ្មិចអញ្ចឹង ចោតពួកឯងប្រទេសផ្ដាអញ្ចឹងទៅ ហើយឲ្យខ្ញុំវាយគាត់រហូតណាគេវាយគាត់ យើងប្រុសហើយទៅវាយស្អីមិន តាណាបាត់ហើយ ចូលផ្ទះ បាត់ហើយ ចូលផ្ទះបាត់ អញ្ចឹងអញ្ចឹងអញ្ចឹងមានមានអ្នកឆក់ទូរស័ព្ទគាត់ ហ្នឹងហើយហ្នឹងហើយនោះ បាទប៉ុន្តែមកចោតពួកឯង ថាខ្ញុំហ្នឹង ធ្វើស៊ី ថាគ្នាខ្ញុំធ្វើស៊ីហើយគេអ្នក booking គេទៅធ្វើចឹងធ្វើអីហើយគេហៅគាត់ទៅប៉ុស្តិ៍ប៉ូលីសសារថ្មីមួយក៏អត់ទៅ អត់ទៅទេ អត់ទៅ អូអញ្ចឹងរឿងរឿងនៅផ្សារថ្មីនោះ បាទបាទរឿងនៅសារថ្មីនោះឥឡូវនោះ ចូលមើល ឥឡូវ ឲ្យខ្ញុំបាយ អ្នកអ្នកស្រីអាវខ្មៅហ្នឹងមិញហ្នឹងឯង ហ្នឹងហើយ ជនជាតិវៀតណាមហ្មងនេះ វៀតណាមជេរខ្ញុំឌូ បាទ មក អញ្ចឹងមុនហ្នឹងមកបែកដឹកគាត់មកវៀតណាមវិញចុះ ខ្ញុំអត់បានដឹកទេគ្នាខ្ញុំទេ អូគ្នាខ្ញុំអ្នកដឹក ខ្ញុំសមាគមខ្ញុំត្រូវមកជួយមើលគ្នា ហេតុហើយហ្នឹងគាត់ដឹកគាត់ដឹកយកមកដឹកឲ្យដល់ផ្ទះសិនណា បាទ ដល់ដល់ផ្ទះគាត់ចាប់ដើមចោតយើងថាយើងនឹងជាអ្នកខុបខិតជាមួយពួកចោរ អូ គាត់ចង់និយាយអញ្ចេះ តែយើងអត់ដឹងអី ទៅយើងអត់ដឹងអីផងហ្នឹងទាំងតែជួយគាត់មកដល់កន្លែងនេះហើយហើយជាគាត់មកចោតយើងថាយើងនឹងខុបខិតជាមួយចោរទៅវិញ បាទ ហើយឥឡូវបងឯងចង់ដឹងច្បាស់បងឯងសួរ driver យើងទៅ បាទ driver យើងនៅកន្លែងហ្នឹង បើយើងទៅគាត់បាត់អីគេវិញបងចុះគាត់បាត់អីគេ បាត់ថិតបាត់ទូរស័ព្ទ បាត់ទូរស័ព្ទ បាត់ទូរស័ព្ទទេ អូមានមានចោលឆក់ទូរស័ព្ទគាត់ ហ្នឹងហើយហើយអញ្ចឹងមានអាពីរអ្នកទៀតអត់ឲ្យឡើងជិះផាសអាប់ទេ បាទ ឲ្យឈប់សិន បាទ ព្រោះឡានហ្នឹងបុកគេ បាទ ដល់ពេលគាត់ជិះចេញមកអាពីរបីអ្នកហ្នឹងតាមឆក់មកគាត់មកឡើយទៅ អូ វាចេះទេហើយវាថាវាវាហ្នឹងវាជាអ្នកកសែតទៀត អូខាងណាវិញ អាអ្នកដែលចោលឆក់ហ្នឹងណា ចោលឆក់ហ្នឹងថាវាថាវាអ្នក វាតែវាវាថាវាជាអ្នកកសែតទៀត ខ្ញុំបុកគ្នាអ្នកស្រីបុក ហ្នឹងវាអញ្ចឹងណាវារឿងតាំងដើមហេតុវាអញ្ចឹងទេអូន ពិតវាធ្វើស៊ីហ្នឹង បាទ វាលេងបណ្ដោយ ហើយដល់ពេលមករករឿងមករករឿងឆ្លោះគ្នា បររឿងឆ្លោះគ្នាជាមួយ driver នេះ បាទអត់តរឿងអ្នកដែលលួចទូរស័ព្ទមករឿងបបាញ់វិញថាបាញ់ធ្វើស៊ី ហ្នឹងហើយថាពួកខ្ញុំអ្នកធ្វើស៊ីគាត់ បាទឥឡូវបងមួយនេះណាដុកខ្ញុំសួរទីមើលបាទ ករណីកើតហេតុ បាទ គាត់បុកឡានចិនបុកខឿនផ្លូវយកឡានហ្នឹងទៅចោលផ្លុងចោលផ្សារថ្មី បាទ ចិន3នាក់គាត់ដើរចេញពីឡានទៅជិះកង់3 បាទ ស្រីម្នាក់នេះគាត់បានបុកឃីងអឺប្អូនខ្ញុំនេះ បាទ បុកឃីងជិះមកជិះមកទៅ មានជនមិនស្គាល់មុខ4នាក់ បាទ មុនដំបូងមានតែម្នាក់ឯង បាទ វាមកដល់វាថាវាអ្នកកសែតឈប់សិនវាអត់ឲ្យវាឲ្យនារីនឹងទៅឯង បាទ វាអត់ឲ្យទៅឯងដល់ក្រោយមកម៉ូតូមកពីរម៉ូតូទៀតមកដល់ពីរម៉ូតូទៀតគ្នាវា3នាក់ទៀតវាថាឈប់សិនអត់ឲ្យទៅដល់ពេលអត់ឲ្យទៅស្រីនឹងគាត់និយាយភាសាអង់គ្លេសមួយខ្ញុំគាត់ថាគាត់ជានារីការ៉ាអូខេទេគាត់ជិះគាត់មិនមែនជាអ្នកបើកឡានទេមិនមែនជាអ្នកបើកបរទេ បាទ អញ្ចឹងខ្ញុំក៏ប្រាប់អ្នកអាអូន3នាក់អត់ជន់អត់ស្គាល់មុខ4នាក់ហ្នឹងណា បាទ ខ្ញុំថាអូនឯងឲ្យគាត់ទៅទៅព្រោះគាត់បុកឃីងទៅផ្ទះគាត់ទេ បាទ ប្រឡែងគាត់ទៅទៅដល់ពេលហើយខ្ញុំឲ្យបងប្អូនខ្ញុំជិះទៅក៏ជិះផុតពីខ្ញុំទៅក៏អាម្នាក់ទៀតហ្នឹងវាជិះម៉ូតូទៅឆក់យកទូរស័ព្ទគាត់ហ្នឹងដល់ឆក់យកទូរស័ព្ទគាត់បាត់ទៅគាត់ឡើងឲ្យកូនប្រាប់ថាជួយផងជួយផងគេឆក់ទូរស័ព្ទភ្ញៀវខ្ញុំហើយ បាទ ដល់ពេលចុងក្រោយមកភ្ញៀវនេះចោតគាត់ថាដៃជើងជាមួយចោល អូ យល់ទេបាទអាហ្នឹងខ្ញុំបកស្រាយពួកខ្ញុំនៅជាមួយពួកគាត់ហ្នឹង បាទ គាត់ថាពួកខ្ញុំហ្នឹងដៃជើងសាក់ចោលទាំងអស់ បាទខ្ញុំខ្ញុំខ្ញុំសួរ គាត់និយាយចឹង ខ្ញុំបងត្រឡប់ក្រោយតិចអញ្ចឹងដំបូងឡើយគឺករណីដឹកគាត់ចេញមកពីកន្លែងករណីគ្រោះថ្នាក់ចរាចរណ៍ បាទគោលចរាចរណ៍គាត់ បាទ ចុះពីលើឡានដែរខ្ញុំ តាដើមតោដំបូង បាទ គឺគេចោទមកឲ្យថាដៃជើងជាមួយនឹងចោលតែឆក់ បាទ គាត់ហ្នឹង បាទបាទ កាចមកបងនេះ អូតាចជេរផ្អើលពេញហ្នឹងមិនហ្នឹងឲ្យលុបរូបភាពចេញគាត់ថាចង់បញ្ចប់រឿងខ្ញុំឲ្យលុបលុបរូបភាពចេញ ឥឡូវ បើចង់បញ្ចប់រឿង ហៅអ្នកកាហ្វេមកហ្នឹងគឺបើខ្ញុំបើបើខ្ញុំផ្សព្វផ្សាយហ្នឹងឲ្យលុបអត់អត់ឲ្យលុបទេ អត់លុបទេបាច់លុបទេបាច់លុបទេទៀមខ្ញុំចង់ខ្ញុំចង់ទៀម ការចោតប្រកាន់មកលើក្រុមពួកបងថាជាជាជាចោលនេះ បាទឃើញទេឃើញអត់ អូគប់ហ៎គប់ហ៎កាចកាចហ្នឹង ឃើញអត់ ខ្ញុំ បាទតែ ចង់ខ្ញុំចង់ប្រាប់ថា ការប្តឹងអត់ បាទខ្ញុំត្រូវការប្តឹងខ្ញុំត្រូវការសៀតស្អីភាពស្អាតស្អំរបស់ក្រុមពួកខ្ញុំ អញ្ចឹងអ្នកបុកគេរត់ទៅបាត់ហើយចិន3នាក់គេជិះកង់3ទៅបាត់ហើយអញ្ចឹងបានអាពីរម៉ូតូទៀតថាតើឲ្យគាត់ទៅទៅអញ្ចឹងហ៎បាទហើយទៅខ្ញុំក៏ចេញមកចេញមកស្រាប់ថាខ្ញុំចេញមកចិត្តដល់លើអាផ្លូវមនីវងមិនយើងផ្លូវលើផ្លូវផ្សារឌីគោលបាទចិត្តដល់ស្តុបមនីវងហ្នឹងហើយគោវាជិះម៉ូតូមកតាមហ្នឹងគោឆក់វឹងទៅគាត់កន្លែងនិយាយទូរស័ព្ទកាយវិការមកគេទៅក្រៅចេះស្រាប់ដល់មកដល់គេឆក់ទៅវឹងឆក់ទៅវឹងខ្ញុំដេញខ្ញុំដេញមកជុំហើយដល់ពេលហើយខ្ញុំដេញមកដល់លើផ្សារថ្មីផ្លូវមនីវងហ្នឹងវិញស្រាប់គាត់ថា ដេញចោលឆក់ហ្នឹងឯង បាទ បាទ ហើយស្រាប់គាត់ថា OK go home OK go home គាត់ផ្ទះដៃយ៉ាងរហូតបាទអញ្ចឹងគាត់ដេញខ្ញុំឲ្យមកផ្ទះខ្ញុំក៏មិនដឹកបាទមិនដឹកគាត់មកហ្នឹងបាទស្រាប់តែខ្ញុំមកដល់ពុបគាត់ទៅហៅគ្នាគាត់មកគាត់ចោទខ្ញុំថាខ្ញុំដៃជើងចោលវិញ អូម្នាក់ស្រីអាខ្មៅមិញហ្នឹងបងណា មែនទេ មែនមួយទៀតទេ ម្នាក់ម្នាក់ពាក់អាវសពាក់អាវភ្លេចមិញ អូ មិញហ្នឹង បាទ ម្នាក់ហ្នឹងចប់បងដែលដែលបងដែលបងដែលដឹកហ្នឹងគឺអាវខ្មៅ អាវអត់ទេអាវភ្លេចមិញទេអាវខ្មៅហ្នឹងនឹងគាត់ជិះម៉ូតូមកពីណាផ្សេងទេ គ្នាគាត់ បាទបាទគ្នាគាត់ដឹងដឹងមកពីណាទេខ្ញុំអត់ដឹងទេ កាន់បងនឹងជេរប្រមាថបង្កាន់បងយ៉ាងម៉េចខ្លះ អឺគេចោទខ្ញុំថាខ្ញុំដៃជើងចោលហើយគេថតកង់3ថតរូបខ្ញុំហើយគេសុំបញ្ចប់រឿងខ្ញុំថាបញ្ចប់រឿងមិនបានថតខ្ញុំទុកបាត់ហើយបាទហើយបញ្ចប់រឿងមិនបានខ្ញុំបបួលទៅពតហ៊ានទៅទេខ្ញុំបបួលទៅដាក់ពាក្យប្តឹងអត់ហ៊ានទៅទេ អត់ទៅទេ អត់ទេហើយចឹងហើយចឹងឲ្យយើងដោះស្រាយមិនហើយរូបថតខ្ញុំនៅនៅក្នុងកាមេរ៉ារបស់គាត់ទាំងអស់នោះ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 អឺជនរងគ្រោះបាទ អូម្នាក់ហ្នឹងដែលចោតបងហ្នឹង បាទ អូ គេថាយើងហ្នឹងដៃជើងចោលវិញ បាទឥឡូវបងសួរគាត់មើលគាត់ចង់បានអីវិញបង អឺខ្ញុំមិនដឹងដែរថាសួរទៅយើងអត់ចេះភាសាគាត់ផង បាទតែគាត់និយាយភាសាអង់គ្លេសទេ បាទនិយាយភាសាអង់គ្លេសនិងវៀតណាមតែដល់ពេលយើងនិយាយគាត់ស្ដាប់បាន បាទ OK ហ្នឹងបងឥឡូវរឿងប៉ុណ្ណឹងទេបងណា បាទ ប៉ុន្តែឥឡូវបងនឹងធ្វើការដាក់ពាក្យបណ្ដឹងដើម្បីទាមទារស្អាតស្អំមកបង បាទខ្ញុំត្រូវការដាក់ នៅក្នុងនាមបងដែលជាអ្នករត់កង់3ហើយជាជនជាតិខ្មែរយើងទៀតកុំឲ្យគេមានការចោទប្រកាន់គេលាបពណ៌មកថាបងបងអ្នករត់កង់3នៅស្រុកយើងធ្វើស៊ីចេះមួយចេះពីរអាហ្នឹងវាវាវានេះបើនិយាយទៅប៉ះពាល់ខ្លាំងណា ត្រូវបងខ្ញុំ បាទ ខ្ញុំត្រូវតែដាក់ពាក្យបណ្ដឹង ប៉ះពាល់ខ្លាំង ខ្ញុំត្រូវតែដាក់ពាក្យបណ្ដឹងព្រោះអីខ្ញុំទុកកិត្តិយសខ្លួនឯងនិងកិត្តិយសជនជាតិខ្លួនឯង បាទ បាទអញ្ចឹងខ្ញុំយកកិត្តិយសជនជាតិខ្លួនឯងជាធំ បាទ កិត្តិយសខ្លួនឯងវាថាមួយដុំចោះព្រោះយើងភាគច្រើនមានមតិភាគច្រើនណាស់វាយតម្លៃមើលងាយខាងកង់3 បាទ បែរពួកខ្ញុំរកស៊ីសក្រិតទេ បាទ ពួកខ្ញុំរកស៊ីដោយកម្លាំងយកឈាមខ្លួនឯងអត់មានពាក់ព័ន្ធជាមួយទៅឈោបោកជាមួយបុគ្គលណាមួយទេ បាទតែបើសិនជាសមត្ថកិច្ចរកឃើញថាបងមានការខុបគិតជាមួយនឹងមានមានអាហ្នឹងធ្វើតាមផ្លូវច្បាប់ ធ្វើតាមផ្លូវច្បាប់ចុះ បាទ បាទ ប៉ុន្តែបើអត់ប៉ុន្តែបើសិនជាណែ បើសិនជាអត់វិញ ឃើញថាអត់វិញ អាហ្នឹង គឺ យើងត្រូវតែរូបភាពស្អាតស្អំ បាទរូបភាពស្អាតស្អំជូនខ្លួន យ៉ាង ឯងវិញ នេះយ៉ាប់ព្រឺត You you your phone your phone your phone you your phone យកទូរស័ព្ទ យកទូរស័ព្ទយកទូរស័ព្ទ I tap rip អានេះ I tap ការយើង go anywhere you can know okay អូ open ខ្ញុំអត់ចេះវៀតណាម Yeah, បង open. អត់ចេះវៀតណាមអត់ចេះវៀតណាម No រៀបរៀបរៀបការ I tap I tap ការ បាទអូគាត់គាត់ហ្នឹងឯង Yeah គាត់គាត់ បងអ្នកដឹកមកហ្នឹងឯង បាទ អូបាទបាទអញ្ចឹង Yeah. បានន័យថាមិញហ្នឹងគ្នាគាត់គុកមកខ្លួន រត់ ទាំង រត់ចុងរត់ Okay you go here go here មកទៅតាមគាត់ទៅតាមគាត់ក៏ទៅតាមគាត់បាទបាទទៅទៅប៉ូលីសបាទបាទទៅដោះស្រាយមកប៉ូលីសទៅបើអត់ទៅប៉ូលីសធ្វើដោះស្រាយមិនចេញបាទប្រិមិត្តប្រិមិត្តទូទាំងជនយើងនេះបើតាមការបញ្ជាក់និងការរៀបរាប់របស់បងបងកង់3ឬបងប្អូនយើងបានស្ដាប់ហើយខ្ញុំមិនបាច់បញ្ជាក់បន្ថែមទេប្រិមិត្តទូទាំងជនយើងបានន័យថាគឺគាត់ដឹកនារីខាងលើដែលជាជនជាតិវៀតណាមហ្នឹងចេញមកពីកន្លែងគ្រោះថ្នាក់ចរាចរណ៍មួយកន្លែងបាទដឹកចេញមកហ្នឹងក៏ត្រូវបានមានជនមិនស្គាល់មុខគេហៅថាក្រុមជនសង្ស័យបានធ្វើសកម្មភាពនៅក្នុងការឆក់ទូរស័ព្ទរបស់នារីខាងលើហ្នឹងបាទហើយក៏បងប្រុសដែលជាអ្នករត់កង់3ក៏ព្យាយាមនៅក្នុងការដេញតាមជនសង្ស័យខាងលើហ្នឹងដែរបាទប៉ុន្តែដេញអត់ទាន់បាទស្រាប់តែឲ្យបងកង់3ហ្នឹងជូនគាត់មកផ្ទះគាត់មកស្រាប់តែជូនមកដល់ស្រាប់តែចោតប្រកាន់គាត់ថាគាត់គឺជាបកពួកជាគ្នាគ្នារបស់ហើយជនសង្ស័យដែលជាចោលហ្នឹងបាទហើយនឹងមានការថតរូបគាត់ថតផ្លាកលេខកង់3របស់បងប្រុសដែលជាអ្នករត់ផាសែបខាងលើហ្នឹងបាទហើយធ្វើឲ្យបងប្រុសគាត់កើតទុកមិនសុខចិត្តដោយសារតែមានការប៉ះពាល់ទៅដល់មុខមាត់របស់គាត់ តែក៏ដូចជាប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងបងបងដែលជាអ្នករកង់3ហ្នឹងណាប្រិមត្តទូទាំងជនយើងបាទទើបគាត់ហៅអ្នកកសែតមកដើម្បីធ្វើការផ្សព្វផ្សាយដើម្បីបំភ្លឺបាទថាគាត់មិនបានដឹងរឿងទេមិនស្គាល់តែជនសង្ស័យខាងលើហ្នឹងទេហេតុអីបានត្រូវមកចោទគាត់ហើយជេរប្រមាថគាត់ហើយជេរប្រមាថខាទៀនគាត់អីផ្សេងផ្សេងទៀតហើយមិញនឹងសកម្មភាពរបស់គាត់គឺកាចកាចខ្លាំងមែនទែននៅពេលដែលយើងចង់មកដល់ទីតាំងកន្លែងគាត់ហើយខាងលើនេះប្រិមត្តទូទាំងជនបាទឥឡូវនេះយើងហើយបងកង3គាត់បានបញ្ជាក់ថាគាត់នឹងដាក់ពាក្យបណ្ដឹងដើម្បីទាមទារភាពស្អាតស្អំរបស់គាត់ឲ្យយកត្រឡប់មកវិញហើយបើសិនជាសមត្ថកិច្ចរកឃើញថាគាត់គឺជាបកពួកជាគ្នាគ្នាពិតមានគាត់ទុកចិត្តប្រឈមមុខចំពោះមុខផ្លូវច្បាប់ប៉ុន្តែបើចោទប្រកាន់គាត់ បាទគាត់ក៏ត្រូវតែរកយុត្តិធម៌ជូនខ្លួនឯងនិងជូនប្រទេសជាតិខ្លួនឯងដែរបាទព្រោះអីប៉ះពាល់ទៅដល់ប្រទេសជាតិរបស់យើងហើយប្រិយមិត្តទូទាំងជនយើងព្រោះគាត់ស្ទើរតែជាអ្នករកកង់3បាទណាប្រិយមិត្តទូទាំងជនឥឡូវយើងទុកឲ្យគាត់ទៅធ្វើការដាក់ពាក្យបណ្ដឹងហើយដើម្បីទាមទាររកយុត្តិធម៌ទៅចុះខ្ញុំបាទទេប៉ុនធ្វើសេចក្តីរាយការណ៍សូម